អញ្ញាឈៀងសវណ្ណរតនៈបើកសម្ពោធស្ថានីយ៍ប្រេងឥន្ធនៈ PTT ប្រេងហូ50ម៉ែត្រស្ថានីយ៍ប្រេងឥន្ធនៈ PTT សាខាប្រេងហូ50ម៉ែត្រត្រូវបានបើកសម្ពោធជាផ្លូវការក្រោមវត្តមានលោកអញ្ញាឈៀងសវណ្ណរតនៈអគ្គនាយកក្រុមហ៊ុន RTNK Investment Co Ltd និងលោកណាត់តពងក្រៅតកុលពងនាយកគ្រប់គ្រងក្រុមហ៊ុន PTT Cambodia Limited នៅបណ្ដោយផ្លូវក្រវ៉ាត់ក្រុងទី2ផ្លូវ50ម៉ែត្រស្ថិតនៅភូមិបដាជីសង្កាត់ព្រែកហូក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី22ខែតុលាឆ្នាំ2022ស្ថានីយ៍ប្រេងឥន្ធនៈ PTT ថ្មីនេះនឹងក្លាយជាកន្លែងដែលផ្ដល់នូវភាពងាយស្រួលក្នុងការទិញទំនិញនិងប្រេងឥន្ធនៈគ្រប់ប្រភេទដែលមានគុណភាពខ្ពស់សេវាកម្មទាំងនេះមានដូចជាហាងកាហ្វេ Cafe Amazon ហាងលក់ទំនិញ 7-Eleven ភោជនីយដ្ឋាន Brew Park និងហាងជាច្រើនទៀតជាពិសេសមានកន្លែងចតរថយន្តធំទូលាយព្រមទាំងបន្ទប់ទឹកស្អាតដែលជួយសម្រួលដល់អតិថិជនអ្នកដំណើរនិងប្រជាពលរដ្ឋដែលរស់នៅជុំវិញតំបន់នោះទទួលបានបទពិសោធន៍នៃការចាក់ប្រេងឥន្ធនៈប្រកបដោយបរិយាកាសមានផាសុកភាពគួរបញ្ជាក់ថា PTT នេះជាសាខាថ្មីទី136របស់ PTT Station ដែលមាននៅក្នុងព្រះរាជាណាចក្រកម្ពុជា PTT ព្រែកហូ50ម៉ែត្រមានឆន្ទៈនៅក្នុងការបំពេញតម្រូវការរបស់អតិថិជនក្នុងកម្រិតថ្មីមួយទៀតដែលអតិថិជនគ្រប់គ្នានឹងពេញចិត្ត 100% ទៅលើសេវាកម្មដែលនឹងផ្ដល់ជូន។